ឲ្យស្ងាត់មកជូននិយាយលោកតាកាលាលោកម្ចាស់ពុទ្ធព្រះអង្គស្ដាប់ពីទីជ្រះថ្លាសន្តិណាដើម្បីឲ្យមានទឹកចិត្តរឹករឹករឹងតាជ្រះថ្លាក្នុងការមកបំពេញនឹងបងប្រសងទាំងអស់គ្នាអនុមោទនីអហត្តភាពជាមនុស្សឆ្លងផាន់
ចោយរមែងនាំមកនៅសេចក្តីសុខអនុមោទនាបុណ្យ